Bismillahirrahmanirrahim. Assalamualaikum warahmatullahi taala wabarakatuh. Bapak Muslim tengah jadi serlan. Allah bahan rumdek prah manusia lom terlai. Kom an anu wata tunggu rupa syaitan. Rupa syaitan kujinek dan nam manusia lom teruk lekoh. Jinek dan nam manusia lom teruk katlek nuruk. Allah bahan rumdek nujaan terlai dan kena bupi Al-Quran ni. คือក្នុងបំណងមិនអោយមនុស្សលោកនេះមានវិប្រយោជន៍ស្អីនៅថ្ងៃបរលោកទេមានន័យថាប្រសិនបើគាត់ធ្វើខុសនៅលោកីនេះគាត់នឹងទទួលខុសត្រូវចំពោះមុខច្បាប់របស់អល់ឡោះនៅថ្ងៃបរលោកពលគឺគ្មានវាសនាល្អទេប្រសិនបើគាត់អនុវត្តតាមទង្វើរបស់សៃតានអល់ឡោះបានរំលឹកនៅក្នុងសូរ៉ាអាល់បាការ៉ាអាយ៉ាទី 206 يا أيها الناس كلوا مما في الأرض حلالا طيبا ولا تتبعوا خطوات الشيطان إنه لكم عدو مبين من نيتها أو من السلوك تنلاي جوبو نئ تتوتين أم بي أوي ناكي ليب سقرأنا الله جمع جهبان برالآي أم بي داي halalan tayyiba da ji robah halal robah srob chbab da Allah jatuk ji robah srob chbab hai lo mien nei tha phol damnam rue ko avai avai phsei da halal da Allah ban phdal aoy liep sakra mo mruh lok ni chou totu ti ni chue Allah ban nijei te kan mruh selok ta la wa la tattabi'u khutuwat ash-shaytan hai pu neak tang ah ni mien nei tha mruh selok tang ah keu neak mon trou da tam mie ki Seng-seng rumah Saiton ti Mini haka otin Cirokna dan Saiton prakom Aisah Peru'ay Innahu lakum adubu mubin Pipiruta Saiton ni Semrapu ni Kewijia setra dan berperkat Jadi kenung perasaan ni Kedua je kenung ajat Saitin Allah bandum lepta Saiton Kewijia setra dan berperkat ni Jangka na bukulna Hanya Saiton tu je ni Dap muk គឺមានន័យថាយកសត្រូវរបស់អល់ឡោះក៏ដូចជាសត្រូវរបស់ខ្លួនឯងផ្ទាល់ជាអ្នកដែលដឹកមុខខ្លួនឯងហើយនេះគឺជាកំហុសធ្ងន់ធ្ងរណាស់អត់មានអ្វីមួយដែលទទួលបានជោគជ័យទេអល់ឡោះបានរំលឹកនៅក្នុងអាយ៉ាទី 208 មានន័យថាអបណ្ណាអ្នកដែលមានជំនឿចូលពួកអ្នកប្រកាន់យកសាសនាអ៊ីស្លាមឲ្យពិតប្រាកដឲ្យច្បាស់លាស់ហើយពួកអ្នកមិនត្រូវប្រតិបត្តិតាមឬក៏ដើរតាមមានគៀបផ្សេងៗរបស់សៃតានទេព្រោះសៃតានជាសត្រូវរបស់អ្នកយ៉ាងពិតប្រាកដនៅក្នុងអាយ៉ាទី 206 ហើយតើទៅនឹងបញ្ហាមានគេរបស់សៃតានទៅឡោះហាមដោយអាយ៉ាទខាងដើមដែរហើយសៃតានជាសត្រូវរបស់ពួកនេះនេះគឺជាអ្វីដែលអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអាល់បាការ៉ាអាយ៉ាទី 204 គូលូមីម៉ារ៉ាហ្សាកុមុលឡោះវ៉ាឡាតតេបិអូគូទវ៉ាតិសៃតានអិននហូលកុមអឌូបុមូប៊ីមានន័យថាក្នុងចំណោមសត្វពាហនៈវាមានសត្វខ្លះធំអាចរែកពុនហាមូលតានអាចរែកពុនអាចជួយរំលែកដឹកនេះដឹកនោះរបស់មនុស្សបានវ៉ាហ្វារ៉ាសាហើយក៏មានសត្វខ្លះវាប្រភេទសត្វតូចដែលមិនអាចរែកពុនរបស់ធ្ងន់ធ្ងន់បានទេ ដូចជាជៀមពពែដល់សត្វដែលធំដូចជាអន្តើគោក្របី
bọn ta sắp được ở đây đạo Allah bạn bạn đặt mở lơ được gọi một cái ở miền này lơ phải đấy đấy chứ phải giáo xâm rạp mà luôn luôn tập ạ trong bạn bạn toàn là cụ lưu mìm mà rồi giờ có cụ một lọ cho bộ nệ tự tuôn tiên vì nên tự ác sắp được ở đây hà lân là sọc bạm đi là với đạo Allah bạn bạn chỉ liếp sạc ra đạo bộ nệ tự tuôn tiên thôi pra vì thế bọn ta gọi là tất tệ biểu khu tù và tự sạch bọn nệ mình trở bọn tự bạc tám miền kia là bác sạch bọn đi innahu lakum aduwwun mubin pat prakatna satuan chi satrau sembah pu ne pat prakatna ceng 3 ayat ni Allah ban ramlek ampi satrau robah ne syaitan doy khnie prab ampi robah halal robah haram hai hai prab ka komdan tam syaitan pro syaitan be oh teroh ta kalaing kalaing haram ti sat pihana dai mon ban samlai syaitan chumruy ye jeung hou dai islam to ham khot ceng be ton ta jeung ning រក្សាខ្លួនរបស់យើងអំពីប្រការទាំងនេះបើមិនដូច្នោះទេយើងដើរតាមបំរុងរបស់សៃតានហើយអល់ឡោះក៏បានរំលឹកនៅក្នុងសូរ៉ាមួយទៀតគឺសូរ៉ានូរជុំវិញបញ្ហាល្បិចនិងមិនឲ្យអនុវត្តតាមទង្វើរបស់សៃតានត្រង់មកមានបន្ទូលថាយ៉ាអាយុហ៊ាលឡាធីណាអាមានូឡាតតាប៊ីអ៊ូខូតវ៉ាតិសៃតានវ៉ាមៃយ៉ាតតាប៊ីអ៊ូខូតវ៉ាតិសៃតានហ្វអិននូហ៊ូយ៉ាអ៊ាមូរូបិលហ្វាហ្សាអ៊ីវ៉ាលមុនការ Walaula fadlullahi alaikum wa rahmatuhu ma zakka minkum min ahadin abada walakinallahu yuzakki may yasha wallahu samiun alim surah an-nur ayat 21 min ni tha aw banan ne dai min chumdeu chou puok ne kom da ta mie ki robas saipon sah hai bokul na hai dai anuwat ta mie ki robas saipon pet prakat na saipon ve prae bokul no ai khue ampue aprak អំពើយងខ្នងអំពើអសិលធម៌អំពើដែលច្បាប់ហាមឃាត់គឺវាប្រើផ្ទុយពីអ្វីដែលអល់ឡោះបង្កប់ប្រែអល់ឡោះបានបន្តថាវ៉ាឡូឡាហ្វាដលុលឡោះអាឡៃគុំរ៉ាហ្មាតុប្រសិនបាអល់ឡោះគ្មានក្តីមេត្តាការអនុសរឡាញ់មកលើពួកអ្នកទេនោះមកសកាមិនគុំមានអានេះគ្មានអ្នកណាម្នាក់ក្នុងចំណោមពួកអ្នកជ្រះស្អាតអំពីទង្វើដែលសៃតានអូសទាញបាននោះទេ មានន័យថាបើសិនជាអល់ឡោះមិនផ្ដល់ក្តីមេត្តាជាងអល់បង្ហាញផ្ដល់ការអនុសោតមកទេច្បាស់ជាគ្មានអ្នកណាមួយរួចពីការអូសទីរបស់សៃតានទេវ៉ាឡាគិននឡូហ្សាហ្វីម៉ៃយ៉ាសាក៏បន្តអល់ឡោះទ្រង់ជម្រះសម្អាតបុគ្គលណាដែលទ្រង់ចង់ទ្រង់ផ្ដល់ឲ្យមើលឃើញកំហុសខ្លួនខុសកែហើយខ្លួនជ្រួចជ្រួចទៅលើតាមទង្វើសៃតានងាកចេញមកវិញឥឡូវផ្ដល់ឡើយនេះប្រសិនបើបុគ្គលគាត់ចង់ជាស្អាតខ្លួនឯង គាត់បោះបង់អាទង្វើដែលខុសឆ្គងបើសិនជាវាកើតមានវ៉ាឡោះសមីអ៊ុនអាលីមអល់ឡោះមហាសែនឬនិងមហាសែនដែរអញ្ចឹងមានន័យថានៅក្នុងអាយ៉ាត់ 14 នេះក៏អល់ឡោះបានបង្ហាញអំពីការបំរាមមួយថាកុំអនុវត្តតាមសៃតានអសោះអាយ៉ាត់ទី1អល់ឡោះនិយាយទៅកាន់មនុស្សទូទៅតែក្រោយមកទៀតអល់ឡោះបាននិយាយទៅកាន់អ្នកដែលមានជំនឿ3ប្រមាណជំនឿមួយចំនួនមានជំនឿហើយក៏បន្តែខ្វះការ ប្រងប្រយ័ត្នសៃតានអូទីតដែរពាក់ព័ន្ធនឹងប្រការអារម្មណ៍ពាក់ព័ន្ធនឹងចំណីអាហារក្តីឬក៏របស់អាហារផ្សេងគាត់ថាជារបស់ហ្នឹងអានោះជារបស់សៃតានត្រង់ហ្នឹងហើយបានជាគាត់ថាដែរលោកគាត់ថាហើយនឹងសិនឌីគាត់បាននិយាយថាពាក្យថាវ៉ាឡាតតាប៊ីអូគូទវ៉ាតិសៃតានណៃកុំដើរតាមមីគីរបស់សៃតានមានគុលម៉ាស៊ីយ៉ាទិនលិលឡាហ៊ីហ្វាហ៊ីមីនគូទវ៉ាតិសៃតាន រាល់ការអំពើម៉ាស៊ីតរាល់អំពើដែលខុសឆ្គងពីច្បាប់សាសនាអ៊ីស្លាមបង្កប់ប្រើដែលខុសពីអ្វីដែលអល់ឡោះបង្កប់ប្រើអ្វីដែលរ៉ាស៊ូលបង្កប់ប្រើគេចាត់ទុកថាជាមានគីរបស់សៃតានទាំងអស់អញ្ចឹងមានន័យថារបស់ហារ៉ាមដែលអ៊ីស្លាមហាមហើយយើងបែរទៅបុគ្គលបែរទៅប្រព្រឹត្តអានឹងគេហៅថាដើរតាមគុណរបស់សៃតាន របស់ហារ៉ាមផ្សេងផ្សេងគ្រឿងស្រវឹងផ្សេងផ្សេងដែលអ៊ីស្លាមហាមគាត់បើសិនជាបុគ្គលប្រព្រឹត្តនោះហើយគឺជាបុគ្គលអនុវត្តតាមទង្វើរបស់សៃតានដូច្នេះទីមទីឲ្យអ្នកដែលមានជំនឿប្រុងប្រយ័ត្នអំពីទង្វើរបស់សៃតានមានគីរបស់សៃតានអញ្ចឹងវាទាល់តែយើងដកខ្លួនចេញសម្រាប់មនុស្សលោកទាំងអស់ជាពិសេសអ្នកដែលមានជំនឿទៅដកខ្លួនចេញអំពីទង្វើអបាយមុខដែលអ៊ីស្លាមហាមឃាត់នោះបានហៅថាជាអ្នកដែល គេចេញអំពីទង្វើរបស់សៃតានឬក៏មានគីរបស់សៃតានបើសិនជានៅតែពាក់ព័ន្ធនឹងប្រការអារម្មណ៍ឬអ្វីដែលឥស្លាមហាមឃាត់គាត់នៅតែប្រព្រឹត្តនោះមិនមែនមានន័យថាគាត់
ទីជិញអំពីមានគិរបស់សៃតានទេគឺគាត់ប្រកាសជាពាក់ព័ន្ធនឹងមានគិរបស់សៃតានដល់អល់ឡោះជាម្ចាស់ហើយគាត់ហើយដូច្នេះទីមទីឲ្យអ្នកដែលមានជំនឿត្រូវតែស្វែងយល់ហើយដកខ្លួនចេញអំពីប្រការអាក្រក់ទាំងនោះទើបបានសេចក្តីសុខទាំងលោកីនិងបរលោកហើយសាវ៉ាសឡាណាប៊ីជីណាមហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីអ៊ីម៉ាអ៊ីសឡាមអាឡៃគុមរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ